តិយសុភាវាមកឲ្យខ្ញុំផងជួយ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 ឲ្យជួយគ្នាដាក់ទីដុំហើយឯងព្រោះអ្នកណាឥឡូវស្មៃទឹកត្រីទៅបានហើយឆ្ងាញ់ខ្ញុំជឿជាក់ឆ្ងាញ់តែទៅជួយមើលពូនោះទៅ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 ជួយមើលអីទៅចាក់ខ្ញុំដែរអីនេះអូធំពេកហីធំពេកហីខ្ញុំមើលអានេះគៀមែនចាក់ខ្លួនឯងអញ្ចឹងប្រគៀមក៏មកជួយក៏អត់បានដែរធ្វើដូចកាយខ្ញុំឯងណាកុំជួយណាបងបីផងឯងជួយទៅសុភាវាមកឲ្យខ្ញុំផងជួយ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 មើលឲ្យគ្នាអូនយកនេះគ្រប់ទៅអានេះហើយគេអូនអានោះគាត់លឿនអូនបានហើយលាអាស្នោអាស្នោគេដាក់លើកអត់ស្នោអីហ្នឹងអត់ស្នោគេមកអូនលើកមកលើកយោចានមកឥឡូវទៅយោចានមកឥឡូវទៅយោចានមកដាក់មកអូនចាំបងឯងផ្ទះ2ហ្នឹងចាក់ប្របាទគេមកចាក់អានោះផងមិនមកចាក់ហ្នឹងអត់ទេដាក់ដល់ហ្នឹងត្រូវមានអានឹងហ្នឹងអូនយោចាទទួលបានការឧបត្ថម្ភគាំទ្រកម្រិតគុណភាពដោយក្រុមហ៊ុនខ្មែរ Beverage ដែលមាន Cambodia Libia ស្រាស្រទុនជួបជុំបានយូរសបាយជាមួយស្ដាយថ្មីក៏បង្ហាញភាពជាខ្លួនអ្នកអាយ what the fun